Nơi mình toàn ở chất tiết mẹ tế, nơi có họp nhóm đọc bê nà tiên, nhóm chư chấp mình toàn cực quan tiết mẹ tế. Ba lâu xa lãnh nhóm, lâu trời mơ thay nè niên kim ai bàn lọ, mình mến thua ai niên khôi chất bài bì tế, lâu tờ rờ cru xa lâu quên tới, nhóm ọc con xâm rạp đầy xa lãnh rồi bỏ lô, tay lâu tục đầy xa lãnh ní chút ai nè niên kim quên tới. Nhưng mình hiện ham khó tập bản tế, bà sân chỉ tập bản mình ách bằng tổ bản, hơi cho tập bản kết chụp thuê nông mẹn tế, nhưng sân này sân đáy tập bản. Bông sân này dạ, bông mình thuê bài bình tiết tế, ai tại dưỡng trời khỉa vinh, bông nó mình thuê bài bình tiết tế, bà ôn mình chứa, chăm bông bằng cát con mũi ôi ôn. Bông huy, bông cổ hạc nhóm, nhóm sọp bông, nhóm sọp bông. Sáng khấm tha vầy ở vầy, nước bà xa lăng vinh. Hơi chứa sẵn khâm thảo vì kê nâng mặt đạp lời khô tê. Anh rừng mồm lăng nạc kim. Dương khô chất nâng cốt. Dương tục chất cốt. Cọt bàn xôn đi chân nâng chương kê bì môn. Bê đại chương thua chỉ sóng xôn nâng khía. Cọt bàn đi chơi mặt áo chương xa tập này tê. Tại bê ní, cọt có bắt xâm tay rồi bỏ quát hơi. Dương mặt đăng tên đi chơi vầy tê. Tại dương đứng chứ bác. Vì bà cót chia mặt bỏ bóng ai cháu tê. Tụi bây chì kê miền sấy nước khẳng kreu. Tại bà xin chị ơi vì bỏ bóng cháu ai. Nhưng cất thảo vì kê mặt ách thuở bàn tê. Nhưng đừng thảo bông vì cót mặt bỏ bóng chân cháu tê. Tại dương mình chọn bàn bà đây rùm nằm sấy xê. Nhưng mình chọn ơi mà nụ đầy dương xa lãnh. Tại bè bó nằm sấy xê tiên. Mà nụ bó tôi chỉ miết bà bốn sọc xa chẳng ná. Còn ở tại luộch miền sấy nước khẳng kreu. Tại tâm cùng nực bóng vi, cót trọng ban nạn đến tờ văn, mơ thơ chia bật bồn tì bì. Tiếng đại cót mân khuất bị chật dương tê. Vi ơi vi, nơi mình nấy thơ ai mà nụ sợi bì nè, trời chư chám. Dương ảnh đất nạn đến tờ văn, có mình chanh ấy phụng mặt đây. Mình đang tha nạn đến tờ văn, chư chấp dương là tê. Bê đây mà nụ bró, đại niên trong riêng ca chư muối, chia bật đây rồi bỏ kê. Dương đăng, chất mà nụ sợi cứ đôi khía. Nạn đến tờ văn, có bà cót chư chám, mình chanh dương tê. Hơi dương có một bàn sọp nâng để niềng đai. Thơ mệt, bà cực giáng niềng có một bàn đăng. Bà niềng bàn đăng, niềng có một bàn sọc tù lọc đầy xa lạnh bồng vị đai. Bàn hai ná, ai cũng toàn tập tế. Bố anh ở bên ní, anh cũng phong tại trí chám. Anh chẳng ai tới xâm rạp tế dương sân tây. Chám chất bàn sọ ngọp, chám tập tế huynh. Ô con, bà anh mất đi chạy lực tật chất tế. Dương cất ở vầy mình chanh tế. Bà anh chẳng dương xâm rạch tam nâng tây. To to, dương chọc tới tới. Cứt cho bà hơi mẹ tê, đại trong tự sọc vinh. Nhưng con trô nước cùng nước rồi bỏ anh. Bà ấy mà chọn nước thư ca bằng tỏ tiến. Nhưng tự bạc hàng nước sọc tay mà đồn tư. Nhưng bà cứt cho bà hơi. Nhưng mà chọn thư ca tiết tê. Nhưng chọn tự sọc bạc hàng được luôn anh. Hơi nâng chập đám chì vật mây. Anh cứt bạc ní cứ lọ bằng phót. Bà ấy dương mà tì cổng cho anh cho nam bọc hơi. Đó bê đại dương tự bạc hàng cực bạc được luôn anh hơi. Tay bà mình chọn tư có tam chân. Dương mình mà không tế, dương ách bao mình anh của bạn. Miền sọc rùm sọc, miền tục rùm tốc. Dương mặt đại kết ở vầy xe tế. Anh hơi nâng dương có đôi khía. Chịt tắc hơi nâng trây. Anh tư ná, dương có tự tam. Ô con, đại mình chào dương. Bạn chẳng xe ní, dương tự bạp thật cái tay mà đồng tư. Hơi dương nâng chanh đâm ná tay mà đồng. Cùng thật anh cứ lỡ. Tay bên ní, lục vi này chạm anh nước hẳn mốc. Quát trong sông tàu anh, đại quát mốc của họ anh. Giờ lỡ, anh ta chụp quát bằng tích sân tư. Giờ mình chọn chụp kê tế, kê chưa mình ưu bác ra. Giờ mình chọn chụp.
បើសិនជាឯងកាត់ចិត្តពីលោកវីបានមែនឯងទៅជួបនិយាយគាត់បន្តិចបន្តួចក៏មិនអីដែរដើម្បីឲ្យលោកវីអស់ចិត្តឬមួយឯងនៅស្រឡាញ់លោកវីគឺយើងគឺទៅនិយាយគ្នាជាលើកចុងក្រោយមិនមែនឲ្យឯងលើកលែងទៅឲ្យគេទេយើងចង់ដឹងតើលោកវីមានកົບបំណងអ្វីនៅមិនទាន់អស់ចិត្តទៀតមែនទេនៅកុហកខ្ញុំដល់ពេលណាទៀតខ្ញុំឈឺចាប់មិនទាន់គ្រប់គ្រាន់ទៀតមែនទេមិនមែនទេបងមិនបានកុហកអូនទេគ្រាន់តែបងមិនទាន់ដល់ពេលដែលនិយាយប្រាប់អូនលោករងចាំឲ្យខ្ញុំរៀបការនឹងលោកសិនហើយខ្ញុំនឹងមានឈ្មោះជាស្រីដណ្ដាប្តីរបស់គេទើបលោកពេញចិត្តលោកនិយាយមកតាវ៉ាន់ស្ដាប់បងនិយាយសិនបងទទួលស្គាល់ថាបងមានប្រពន្ធតែបងស្រឡាញ់អូនពិតមែនបងមិនដែលគិតយកអូនលេងសើចទេមិនបានចង់យកខ្ញុំលេងសើចតែមិនបានជាលោកមានប្រពន្ធហើយមករវល់នឹងខ្ញុំបានហើយលោកវីលោកមិនចាំបាច់និយាយអ្វីទេលោកដឹងត្រឹមថាលោកមិនអាចបោកប្រាស់ខ្ញុំបានទៀតទេបើតាវ៉ាន់គិតបែបនេះក៏តាមចិនខ្ញុំក៏មិនដឹងត្រូវនិយាយអ្វីដែរគ្រាន់តែខ្ញុំចង់ឲ្យតាវ៉ាន់ដឹងថាខ្ញុំស្រឡាញ់តាវ៉ាន់បើលោកស្រឡាញ់ខ្ញុំលោកត្រូវមើលថែអ្នកនាងគីមឲ្យបានល្អមិនមែនធ្វើឲ្យនាងខូចចិត្តបែបនេះទេលោកទៅរកគ្រូសាលោកវិញទៅខ្ញុំអរគុណសម្រាប់ក្តីស្រឡាញ់របស់លោកតែលោកទុកក្តីស្រឡាញ់នេះជូនឲ្យអ្នកនាងគីមវិញទៅមែនហើយតាវ៉ាន់ចង់បានបែបនេះមែនទេខ្ញុំនឹងធ្វើតាមហើយខ្ញុំសង្ឃឹមថាតាវ៉ាន់នឹងមានក្តីសុខនៅពេលដែលមនុស្សបោកប្រាស់ដូចជាខ្ញុំជប់ពាក់ព័ន្ធទានហើយយើងទាំងពីរនាក់តើអាចខ្លាចជីវិតនឹងគ្នាបានទេបើលោកអាចធ្វើបានតាមការស្នើសុំរបស់ខ្ញុំក៏សប្បាយចិត្តនឹងធ្វើជីវិតរបស់លោកខ្ញុំអរគុណដែលតាវ៉ាន់យល់ព្រមនឹងខ្ញុំខ្ញុំមើលរឿងនោះខ្ញុំអាណិតទួស្រីដែលនាងស្រឡាញ់ប្តីខំទុកចិត្តប្តីតែចុងក្រោយប្តីរបស់នាងបែរជាលួចមានស្រីនៅខាងក្រៅបងគិតមើលទៅមិនដឹងថានាងខូចចិត្តយ៉ាងណាទេបងគិតថារឿងបែបនេះអូនមិនគួរមើលទេព្រោះជារឿងមិនល្អបងមិនចង់ឲ្យអូនមើលរឿងនេះទេហើយបងក៏មិនចង់ឲ្យអូនរំលឹកដែរតែខ្ញុំចង់មើលហើយខ្ញុំចង់និយាយឲ្យបងដឹងបើសិនជានៅក្នុងរឿងនោះតួស្រីជាអូនហើយតួប្រុសជាបងគឺកុំនិយាយទៀតបានទេបងប្រាប់រួចហើយបងមិនចង់ឲ្យអូននិយាយទេអូនគិតថាបងធ្វើដូចក្នុងរឿងនោះមែនទេក្មេងល្ងង់បងមិនអាចធ្វើដូចតួប្រុសនៅក្នុងរឿងនោះបានទេបងហ៊ានសន្យាទេបងនឹងមិនធ្វើដូចតួរឿងម្នាក់នោះបងសន្យានឹងអូនបងគ្មានថ្ងៃក្បត់ចិត្តអូនទេយប់ហើយយើងគេងទៅថ្ងៃស្អែកបងមានការងារច្រើនទៀតដែលត្រូវធ្វើហើយអូនក៏មានការងារផ្ទះច្រើនទៀតដែលត្រូវធ្វើយប់នេះប្រពន្ធបងធ្វើអ្វីញ៉ាំទៅមិនបានជាមានក្លិនឈ្ងុយពេញផ្ទះបែបនេះអេតមានភ្លេចប្រាប់គីមនិងវីពួកគេទាំងពីរនាក់ជាប្តីប្រពន្ធនឹងគ្នាហើយពួកគេរៀបការជាមួយគ្នាកន្លះឆ្នាំមកហើយតែមិនទាន់មានកូនទេថ្ងៃនេះអូនបានធ្វើម្ហូបពិសេសសម្រាប់បងហើយជាម្ហូបដែលបងចូលចានអូនពិតជាដឹងចិត្តបងមែនបងសំណាងពិតមែនដែលបងមានប្រពន្ធជាមនុស្សស្រីបែបនេះមិនដឹងថាជាតិមុនបងធ្វើបនច្រើនយ៉ាងណាទេថ្ងៃណាក៏ដូចថ្ងៃណាដែរបងតែងតែនិយាយបែបនេះហើយចូលបងឃ្លានទេបើបងមិនតបឃ្លានទេបងឡើងទៅបន្ទប់ទឹកងូតទឹកសិនទៅបងមិនតបឃ្លានទេតែក៏មិនប្រកាសថាមិនចង់ញ៉ាំបើអូនឃ្លានបងនឹងញ៉ាំជាមួយអូននៅពេលនេះតើល្អទេមិនអីទេបងបងទៅមកពីធ្វើការបងឡើងទៅផ្លាស់ប្ដូរសម្លៀកបំពាក់សិនទៅបើបងញ៉ាំបាយនៅពេលនេះមិនល្អទេព្រោះបងធ្វើការពេញមួយថ្ងៃ
hot guy put man, type the bomb of their wing, mean propon the sand all man at up there, bomb of their wing, can hear the bomb but too hot, call a sad but all, time and 18, jump out and wait up some command. ហើយរបៃតើទីនេះធ្លាប់មានប្រពន្ធនៅធ្វើបាយទឹកទាំងស្រស់ស្រាយតែពេលនេះគ្មានរូបនាងខ្ញុំពិតជាប្តីដែលគ្មានបានការមែនដែលធ្វើឲ្យប្រពន្ធរបស់ខ្ញុំត្រូវឈឺចាំបើសិនជាអាចទិញពេលវេលាឲ្យវើដូចដើមខ្ញុំមិនធ្វើឲ្យអ្នកទាំងពីរឈឺចាប់ទេវីពីកុំបារម្ភអីគេមិននៅផ្ទះរបស់ខ្ញុំខ្ញុំនៅកំដរគេវីមិនចាំបាច់បារម្ភទេ ឯងគិតថាយកស្រាដាក់ខាងមុខអាចនឹងបញ្ចប់រឿងគ្រប់យ៉ាងបានមែនទេឯងគួរតែរកផ្លូវដោះស្រាយប្រសើរជាងយើងបាននិយាយគ្នាជាមួយនឹងអ្នកនាងតាវ៉ាន់រួចហើយហើយពេលនេះយើងនឹងអ្នកនាងតាវ៉ាន់ត្រឹមជាមិត្តនឹងគ្នាយើងគិតថាឯងធ្វើត្រូវហើយដែលឈប់តាក់ទងនឹងអ្នកនាងតាវ៉ាន់ហើយឯងគួរតែទៅលួងលោមចិត្តគីមវិញប្រសើរជាងនាងប្រហែលជាកំពុងរងចាំឯងលួងលោមយើងមិនហ៊ានទៅជួបនាងទេព្រោះយើងខ្មាសពាក្យដែលយើងធ
ឯងធ្វើម៉េចបើប្តីជ្រុលខុសមួយពេលគឹមនឹងលើកលែងទោសឲ្យឯងហើយយើងក៏មានចំណែកខុសដែលយើងជាអ្នកជំរុញឲ្យឯងធ្វើបែបនេះយើងក៏សុំទោសឯងដូចគ្នាផងណាសម្លាញ់យើងដឹងខុសហើយមិនអីទេយើងក៏មិនបន្ទោសឯងដែរនៅពេលនោះយើងមិនអាចហាមចិត្តខ្លួនឯងបានតែពេលនេះទើបយើងដឹងយើងបានបំផ្លាញក្តីស្រឡាញ់របស់មនុស្សស្រីពីរនាក់ទាំងនាងជាមនុស្សល្អហើយពួកនាងត្រូវឈឺចាប់ដោយសារតែមនុស្សប្រុសដូចយើងរឿងអ្នកនាងតាវ៉ាន់បានចាប់ហើយនៅពេលនេះអ្នកនាងតាវ៉ាន់ក៏ខ្លាចជាមិននឹងឯងថែមទៀតយើងគិតថាឯងដល់ពេលទៅបញ្ចប់រឿងគ្រួសាររបស់ឯងតែម្ដងទៅហើយអ្វីនឹងបកក្រោយប្រសើរឡើងវិញយើងនឹងបញ្ចប់រឿងនេះឲ្យចប់ត្រឹមនេះហើយចាប់ពីថ្ងៃនេះទៅយើងនឹងមើលថែគីមមិនឲ្យគីមឈឺចាប់ទៀតទេធ្វើបែបនេះទើបសមជាកូនប្រុសឥឡូវឯងឈប់ផឹកទៅឯងទៅរកគីមនៅពេលនេះតែម្ដងទៅកុំនៅខាតពេលទៀតអរគុណដល់មើលដែលជំរុញទឹកចិត្តយើងយ៉ាងម៉េចដែរយើងបានឲ្យគេយកស្រាមកឲ្យយើងហើយម៉េចបាច់ជាមិនទាន់ឃើញស្រាមកដល់កន្លែងទៀនបន្តិចទៀតទៅគេមកដល់តែពេលនេះមានមនុស្សសំខាន់ម្នាក់គេចង់និយាយជាមួយឯងបន្តិចតើគេជាអ្នកណាទៅយើងគ្មានមនុស្សសំខាន់ទេហើយគេជាមនុស្សប្រុសឬជាមនុស្សស្រីគេជាមនុស្សប្រុសឬជាមនុស្សស្រីឯងគង់តែដឹងទេតែឥឡូវយើងទៅបន្ទប់ខាងលើសិនចាំបន្តិចទៀតយើងនឹងមកវិញយ៉ាងម៉េចនឹងតើដាច់ភ្លើងមែនទេមិនមែនដាច់ភ្លើងទេគឺបងមករកអូនគីមយើងត្រូវគ្នាវិញបានទេនៅពេលនេះបងនឹងអ្នកនាងតាវ៉ាន់ត្រឹមជីវិតនឹងគ្នាតែប៉ុណ្ណោះគីមអូនលើកលែងទោសឲ្យបងម្ដងទៅបងគិតថាមកសុំទោសតែប៉ុណ្នេះខ្ញុំបាត់ឈឺចាប់មែនទេខ្ញុំមានបេះដូងជាមនុស្សខ្ញុំមានការស្រឡាញ់ខ្ញុំឈឺចាប់បងដឹងទេបងដឹងថាអូនឈឺចាប់តែពេលនេះបងបានបញ្ចប់រឿងគ្រប់យ៉ាងអស់ហើយគីមបងដឹងថាបងខុសដែលបងបបពាក្យសន្យាដែលធ្លាប់និយាយជាមួយអូនតែពេលនេះបងដឹងហើយបងមិនគួរធ្វើបែបនេះសោះអូនលើកលែងទោសឲ្យបងម្ដងទៅតើពិតទេដែលបងមិនធ្វើបែបនេះទៀតខ្ញុំខ្លាចមានជាលើកទី2
បងសន្យាបងមិនធ្វើបែបនេះទៀតទេឲ្យតែយើងត្រូវគ្នាវិញបងនឹងមិនធ្វើបែបនេះទៀតទេបើអូនមិនជឿចាំបងបង្កើតកូនមួយឲ្យអូនតើបងចង់បង្កើតកូនបានយ៉ាងម៉េចមានតែបងជាមនុស្សស្រីបានហើយងើបមកអូនឈប់ខឹងបងហើយតើពិតមែនទេចៃយោទីបំផុតអូនឈប់ខឹងនឹងបងហើយតោះយើងឆាប់បង្កើតកូននៅពេលនេះតែម្ដងទៅបងទ្រាំមិនបានទេមិនបានទេទីនេះមិនមែនជាផ្ទះយើងទេខ្លាចនឹងអោយនឹងឃើញតាមសបាយណាមើតតាសបាយយើងមិនរួចមើលទេតាមសបាយណាមើតឃើញទេអោយបានប្រាប់រួចហើយថាអោយមិនរួចមើលយើងទេនៅចាំដល់ពេលណាទៀតកុំអីកុំអីចាំថ្ងៃក្រោយទៅចាំថ្ងៃក្រោយទៅមិនចាំទេមិនចាំទេមានរឿងអ្វីមែនទេខ្ញុំបានប្រាប់សម្រាប់រួចហើយបើតាវ៉ាន់មិនទាន់សុខចិត្តកុំទាន់មកធ្វើការខ្ញុំមិនបានកែរវីទេលោកពូខ្ញុំមកនេះមិនមែនធ្វើការទេខ្ញុំគ្រាន់តែមកប្រាប់លោកពូខ្ញុំសូមលាឈប់ខ្ញុំទៅស្រុកវិញខ្ញុំមិនហ៊ានហាមគាត់តាវ៉ាន់ទេបើសិនជាតាវ៉ាន់មិនអាចបន្តបានហើយចុះតាវ៉ាន់គិតឈប់ធ្វើនោះមែនទេខ្ញុំស្ដាយស្នាដៃតាវ៉ាន់มันแม่นชบធ្វើนมទេលោកពូពួកខ្ញុំនៅទីក្រុងច្រើនឆ្នាំមកហើយហើយពួកខ្ញុំក៏បានរៀនធ្វើนมនៅទីនេះអាចប្រើការបានតើបខ្ញុំនឹងតាវ៉ាន់នាំគ្នាទៅបើកហាងនៅស្រុកកំណើតគឺដោយសម្រាប់និយាយអញ្ចឹងហើយខ្ញុំក៏អរគុណលោកពូច្រើនដែលលោកពូបានផ្ដល់ឱកាសឲ្យខ្ញុំចេះធ្វើนมបើមិនបានលោកពូផ្ដល់ឱកាសទេខ្ញុំមិនចេះធ្វើนมទេមិនអីទេខ្ញុំសប្បាយចិត្តដែលកន្លងមកខ្ញុំបានផ្ដល់ឱកាសឲ្យអ្នកទាំងពីរខ្ញុំរីករាយនៅពេលដែលខ្ញុំឃើញអ្នកទាំងពីរខំប្រឹងប្រែងចាំពេលដែលខ្ញុំបានឡើងមកភ្នំពេញខ្ញុំនឹងចូលមកលេងលោកពូនៅទីនេះព្រោះអីខ្ញុំបើកហាងប្រកាសជាមកភ្នំពេញញឹកញាប់កុំភ្លេចឲ្យសោះខ្ញុំនៅទីនេះរង់ចាំគ្រប់ពេលបែរអញ្ចឹងខ្ញុំលាលោកពូសិនហើយខ្ញុំទៅសិនហើយលោកពូបាទសុខសប្បាយតាមផ្លូវឲ្យទៅចាំនៅកន្លែងនោះទៅតែមិនជឿយើងទេមកចាំនៅតាមផ្លូវចាំនៅទីនេះយើងមិនចង់ទៅចាំនៅទីនោះទេតែបន្តិចទៀតឡានក្រុងនោះមកដល់ហើយចាំបន្តិចទៅកុំរអ៊ូពេងមិនឲ្យរអ៊ូយ៉ាងម៉េចបើចង់ទៅផ្ទះចង់ស្លាប់ទៅហើយនោះអ្នកនាងតាវ៉ាន់តើអ្នកនាងទៅស្រុកមែនទេចាពិតមែនហើយខ្ញុំទៅស្រុកហើយម៉េចបានជាអ្នកនាងនឹងលូវីដឹងខ្ញុំតាំងពីអ្នកទៅរកអ្នកនាងតាវ៉ាន់ដល់ផ្ទះហើយម្ចាស់ផ្ទះក៏បានប្រាប់ហើយខ្ញុំក៏បន្តទៅរកនៅហាងទៅបុគ្គលិកហាងគេប្រាប់ថាអ្នកនាងទាំងពីរនាក់ចាំឡាននៅទីនេះខ្ញុំជូនពរឲ្យអ្នកនាងជោគជ័យព្រោះអ្នកនាងជាមនុស្សពូកែខ្ញុំអរគុណអ្នកនាងច្រើនខ្ញុំក៏មិនតន់ដឹងដូចគ្នាមិនដឹងថាខ្ញុំអាចធ្វើបានឬអត់បើអ្នកទាំងពីរទៅក្រចេះកុំភ្លេចចូលលេងផ្ទះរបស់ពួកខ្ញុំផងធានារងចាំទទួលមិនឲ្យខកចិត្តចង់បានមាន់ស្រែគឺមាន់ស្រែចង់ទាគឺទាបើអញ្ចឹងប្រសាហើយព្រោះអីនៅខែក្រោយខ្ញុំមានគម្រោងការងារនៅទីនោះចាំខ្ញុំចូលទៅលេងអ្នកនាងហើយខ្ញុំនឹងនាំគីមទៅជាមួយដែរពិតមែនហើយពេលនោះខ្ញុំនឹងទៅរៀនធ្វើนมព្រោះអីខ្ញុំក៏ចង់ចេះធ្វើนมឆ្ងាញ់ដូចជាអ្នកនាងទាំងពីរធានាថាបងរៀនមិនឲ្យខុសចិត្តខ្ញុំនឹងបងរៀនមកចេះតែម្ដងហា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 សាច់រឿងរបស់យើងក៏បានមកដល់ទីបញ្ចប់ហើយណាបងប្អូនសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាកន្លងមកជួបគ្នានៅរឿងថ្មីក្នុងពេលឆាប់ៗនេះណាបាយបាយ